ស់ខ្ញុំទឹកប្រសាបាយមួយជ្រក់ទៅតោណែហើយនឹងត្រីស្លូនណែខ្ញុំថាត្រីស្លូននេះវាប្រៃតាមពិតត្រីស្លូនសាបទេបាទមកគេឲ្យញ៉ាំជាមួយជ្រក់បាទគួរឲ្យជឿបងប្អូនណៃមកមកត្រកខ្មែរបានត្រីស្លូនញ៉ាំយើងធ្លាប់ទៅអាមេរិកនោះតែញ៉ាំត្រីស្លូននៅហ្វ្រីសឺបាទយកទៅយើងប្រឡាក់ហើយយើងបាទជៀនដល់លោកមកបានត្រកត្រកបាទមួយយ៉ាងចង់បានគាត់បាទណាចង់បានហូរនិយាយជួគោចង់ស៊ីស្មៅទេ